សូមគោរពជម្រាបសួរពុកម៉ែបងប្អូនណានិយមនិងតាមដានស្ដាប់ចំណេះដឹងផ្សេងៗតាមបណ្ដាយ នឹងអ្នកនាងចោមច័ន្ទបាននាំស្វាមីរបស់ខ្លួនបាទទៅក្រាបសំពះឪពុកម្ដាយរបស់ពួកគេនៅឯស្រុកកំណើតបាទមិនយូរប៉ុន្មានក៏ទទួលដំណឹងថាចោមច័ន្ទក៏មានកូនជាមួយនឹងប្តីអារ៉ាប់របស់ខ្លួនផងដែរខណៈដែលដេនីខ្វាន់បានសម្រាលកូនប្រកបទៅដោយសុវត្ថិភាពប្រកាសពីថ្ងៃទី9ខែសីហាឆ្នាំ2022កន្លងទៅនេះ ក្មួយស្រីមកដូចខ្លួននោះក៏ស្រាប់តែនាងដាក់ឈ្មោះឲ្យម៉ាអែមតែម្ដងបើបង្ហោះជាប់ជាមួយនឹងរូបថតជាច្រើនសន្លឹកពេលបាកូនដេនីខ្វាន់ឃើញពន្លឺថ្ងៃភ្លាមៗនោះចំច័ន្ទបានបង្ហោះសារស្វាគមន៍ដោយហៅក្មួយរបស់ខ្លួនថាស្វាគមន៍បាមីងោលបាមុកកាត់ទៅនោះណាបាឡាំយ៉ងចិត្តខំចង់ងាប់មុកកាត់មុកអ៊ុំងាកមុកដេនីខ្វាន់ក៏បានបង្ហោះសារបញ្ជាក់ដែរថាថ្ងៃនេះម៉ាអ៊ុំឡាំយ៉ងមកលេងអូ
rung chăm dư xô mê ta subscribe ngay lại tích kênh channel bác nhóm bát đã mấy tụi bàn nó bỏ mình thamay thamay bác xô mô con xô mê chùm bê liền.